យើងមិនចង់ឲ្យមានការរើសអើងប្រទេសសញ្ញាបត្រកូវីដនិងសញ្ញាបត្រមិនកូវីដទេបាទដូច្នេះក្រសួងតម្រូវឲ្យគឺសាសាអនុវត្តកម្មវិធីសាស្ត្របានពេញលេញហើយក៏យើងផ្ដល់រយៈពេលចំនួន3ខែឲ្យគាត់រៀនបន្ថែមទៀតយើងមានក្នុងរយៈពេល3ខែនេះយើងបានធ្វើការគិតគូររួចហើយថាប្រសិនបើសិស្សគាត់រៀនបាទគាត់រៀនឲ្យបានម៉ត់ចត់ឲ្យបានមឹងម៉ាត់បូកជាមួយនឹងគាត់បានរៀននៅអនឡាញទៀតបាទតែគាត់ត្រូវតែរៀនដែរអញ្ចឹងមានពេលគ្រប់គ្រាន់ដើម្បីអាចមានសមត្ថភាពប្រឡងបានបាទហើយព្រោះបន្តែក្រសួងនឹងត្រូវធ្វើការវិតម្លៃការអនុវត្តកម្មសិក្សាក៏យើងឃើញថាអ្វីដែលយើងផ្ដល់ជូនពេលវេលាបន្ថែមនេះគឺគ្រប់គ្រាន់សម្រាប់សិស្សនៅក្នុងការរៀនបាទដូច្នេះយើងក៏មិនមានវិធានការអីដែលធ្វើឲ្យប៉ះពាល់ដល់ស្ថិរអារម្មណ៍របស់សិស្សថាសញ្ញាបត្រ COVID នេះវាមិនល្អដូចមិន COVID បាទអញ្ចឹងគឺយើងនៅរក្សាស្តង់ដារដដែលព្រោះអ្វីបាទយើងចង់ឲ្យសិស្សយើងបាទមានសមត្ថភាពខ្ពស់បាទទោះបីជា COVID ក្តីមិន COVID ក្តីគាត់ចេញទៅគឺអាចរកការងារធ្វើបានបាទអាចរៀនបន្តបានហើយនឹងមានការរើសអើងទេនៅក្នុងសង្គមយើងបាទ